សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានវីដេអូមួយចែកជូនអ្នកនរគ្នាវីដេអូហ្នឹងដែរខ្ញុំក៏ចង់ចែករំលែកទៅកាន់អមិត្តភ័ក្តិបងបងបងប្អូនទាំងអស់គ្នាទាំងអស់គ្នាធ្លាប់ដែរអីគឺអ្នកម្នាក់គឺឆ្លងកាត់បំផុតគឺមិនមិនផុតទេអារឿងទំនាស់ទាស់ទែងអឺជាមួយនឹងគ្នាមិនថាអ្នកចិត្តខាងក្តីអ្នកធ្វើការជាមួយគ្នាក្តីឬក៏អ្នករស់ស៊ីក្តីគឺយើងតែងតែមានរឿងទាស់ទែងគ្នាហើយវាជាមិនផុតទេរឿងទាស់ទែងគ្នាឆ្លោះគ្នាឬក៏ស្អប់គ្នាដោយសារតែប្រការណាមួយគឺតែងតែមានហ្នឹងប៉ុន្តែអឺខ្ញុំចង់ឲ្យអ្នកនរគ្នាដឹងថាបើកាលណាខឹងគុំគួនស្អប់គ្នាវាមិនមានផលអីចំណេញសម្រាប់យើងទេបើសិនជាយើងអាចអហោសិកម្មឲ្យគ្នាបានគួរតែអហោសិកម្មទៅព្រោះពេលវេលាដែលយើងរួមលោកជាមួយគ្នាមិនយូរទេណាហើយយើងបានកើតមកជាមនុស្សបានជួបគ្នាស្គាល់គ្នាហើយមានប្រស្រ័យតាក់ទងមួយគ្នាហ្នឹងក៏មិនមានពេលវេលាយូរដែរបើយើងគុំគួនគ្នាស្អប់គ្នាតទៅទៀត ដូចជាវាមិនចំណេញអីទេទីមួយវាប៉ះពាល់ទៅដល់សុខភាពផ្លូវចិត្តរបស់យើងហើយទីពីរអាភាពគំនុំគុំគួនស្អប់ខ្ពើមរបស់យើងវាធ្វើឲ្យយើងនឹងគិតគេក្នុងផ្លូវដែលអាក្រក់ដែលមិនអាចចេញពីផ្លូវល្អកើតណាបានន័យថានៅតែរឿងអាក្រក់ហ្នឹងទោះបីជាគេព្យាយាមកែតម្រូវពីអាក្រក់មកល្អក៏យើងមើលគេឃើញដែរអញ្ចឹងហើយធ្វើឲ្យយើងនឹងមានកំហឹងវានៅក្នុងចិត្តផ្លូវវាចេះតែដុតចិត្តយើងហើយបើសិនជាយើងចង់ឲ្យចិត្តយើងវាមានក្តីសុខទាល់តែទាំងអស់គ្នានឹងគឺចេះអហោសិកម្មឲ្យគ្នាបានន័យថាគេធ្វើលើលួសហួសសម្ដីកន្លែងណាដែលយើងមិនសមរម្យកន្លែងប្រការណាមួយបើសិនជាគិតថាយើងអហោសិកម្មឲ្យគេហើយយើងបានក្តីសុខហើយយើងបានស្ងប់ចិត្តសប្បាយចិត្តរស់នៅមានសុភមង្គលទេគួរតែអហោសិកម្មឲ្យគេទៅបើយើងប្រកាន់ជាប់ខឹងស្អប់គុំគួនខ្លាំងហើយយើងអត់បានក្តីសុខទេកុំបាច់ទៅខឹងអីពីព្រោះអីពេលវេលាដែលយើងបានមកជួបគ្នាមកស្គាល់គ្នាក៏ដូចជាមករស់រួមលោកជាមួយគ្នាគិតទៅពេលវេលាដូចជាមិនយូរទេអញ្ចឹងគួរតែអហោសិកម្មឲ្យគ្នាទៅហើយរស់ដោយសេចក្តីសុខទាំងអស់គ្នាទៅបានវាជារឿងមួយដែលល្អយ៉ាងផ្ទាល់ខ្ញុំក៏ជួបច្រើនហើយខ្ញុំតែងតែប្រាប់ជាពិសេសគ្រួសារបងប្អូនខ្ញុំខ្ញុំប្រាប់ថារឿងខ្លះមិនជាប្រយោជន៍មិនបាច់យកចិត្តទុកដាក់ឬក៏ស្ដាប់ទេហើយបើសិនជារឿងខ្លះដែលយើងអាចអត់ឱនហើយអធ្យាស្រ័យឲ្យគ្នាបានគួរអត់ឱនទៅមិនថាបងប្អូនសាច់ឈាមសាលហិតឬក៏អ្នកចិត្តខាងក្តីឬក៏អ្នកណាក៏ដោយបើសិនជាយើងគិតថាអឺបាច់ប្រកាន់ឬក៏អាហោសកម្មឲ្យគ្នាបានក៏អាហោសកម្មទៅព្រោះខ្ញុំគិតថាការគុំគួនស្អប់វាមិនមែនជារឿងដែលល្អហើយក៏មិនមែនជាច្រកចេញសម្រាប់យើងរស់ឲ្យមានសេចក្តីសុខដែរយើងមិនអាចមាន10ឆ្នាំហើយ20ឆ្នាំ2 3ដងទាំងអស់គ្នាមានម្ដងអាចឆ្លងផុតវាជារឿងដែលល្អហើយណាមានពីរដងឆ្លងផុតអត់តែល្អតែมันអាចឆ្លងបាន4ដង5ដងទេព្រោះមនុស្សឥឡូវសង្ខារដូចអត់ទៀងទេណាក្មេងចាស់ប្រុសស្រីអាយុប៉ុណ្ណាក្តីត្រឡប់ទៅវិញអត់មានលក្ខខណ្ឌទេហើយអឺបច្ចុប្បន្នរឿងដែលអាក្រក់ច្រើនមើលឃើញដោយសារតែភាពស្អប់គុំគួនភាពមិនមេត្តាគ្នាក៏ច្រើនអញ្ចឹងហើយបានធ្វើឲ្យមនុស្សយើងអឺសង្ខារដូចជាមិនទៀងដោយសារតែភាពស្អប់គុំគួនស្រឡាញ់ពេកស្អប់ពេកព្យាបាទពេកចុងក្រោយមានតែវិនាសនិងអន្តរាយទេខ្ញុំវីដេអូហ្នឹងខ្ញុំចែកជូនមិនមែនខ្ញុំចេះដឹងឬក៏ខ្ញុំអ្នកបកកែឬក៏គ្រូទូទាយទេខ្ញុំមិនទូទាយទេគ្រាន់តែខ្ញុំធ្លាប់ជួបហើយខ្ញុំចែកម្លែកទៅកាន់ទាំងអស់គ្នាឲ្យទាំងអស់គ្នាអឺចេះសង្រួមចិត្តឲ្យខ្លួនឯងស្ងប់ហើយរស់នៅដោយសុខតែប៉ុណ្ណឹង។